ចិត្តណានាងហ៎ចាំមើលយើងកំចាត់នឹងឯងចេញពីផ្ទះលោកសេដ្ឋីអីកំចាត់មិនបើយើងជាមួយនឹងអ្នកនាងនួនគឺថាមិនអាចអត់គ្នាស្អីក៏នាងនួននាងនួននាងនួនហ្នឹងឯងចាំមើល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 តាអ្នកណាចេញមុនអ្នកណាចាំមើលយើងទទួលពិតច្បាយគ្នាយើងជើងទៅនាងមើលធ្វើចរិតក៏អូនខ្លាំងអើយខ្លាំងមិនដឹងពីណាអីទេលោកប្តីយើងថាឡូឡាឡូឡានពីរអ្នកយើងនេះហើយពីបបាក់មែនតើនាងបំរើពីអ្នកនាងខ្សែនាងខ្សុំនេះបបាក់មែនតើតបង ទៅណាបាត់ហើយបង វាទៅក្រោយបាត់ទៅហើយមកទៅបន្តិច អូយ អូយហើយវាយ៉ាងម៉េច ហើយស្អី ហើយវិថីមីពីរអ្នកនេះខូចតល់ហើយអ្នកមានរឿងអីហ៎ លោកស្រីគឺថាចេះ របបរបបបាត់ណា លោកស្រី ថៃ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  អូលោកស្រីចេះចូលខ្ញុំម៉ា ថៃប្រាប់មើល ហើយមែនទេស្អីសុំរឿងអី អូច្រឡំមែនទេលោកស្រីខ្ញុំមកឃើញចាំមើលចេកចូលដល់នាងនឹងឃើញខ្លួនណាទូជ្រៅលើក្បាលជាមួយនឹងពូនេះនាំរឿងណាចានាំរឿង ស្អីគេ ហើយកុំមកចិត្តនៅទៅ នួនហ្នឹងនួនកូនយើងហ្នឹងហ៎ អត់មានទេគឺថាអត់ដូចនិយាយទេលោកម្ចាស់អត់អញ្ចឹងទេ ហើយវាមិន វាស្ងៀមសិនស្ងៀមសិនស្ងៀមស្ងៀមណានាងទាំងពីរអ្នកហ្នឹងកុំញញញញញពេកកុំមកបាត់អូយលោកប្តីអូនឈឺនេះអូនមក កុំយកចិត្តកុំយកជើង តែអត់យកចិត្តទុកដាក់មួយអូនសោះ បងស្រឡាញ់អូនយកចិត្តទុកដាក់ជាមួយនឹងអូនជានិច្ចអូនមិនដឹងចិត្តបងទេបងមានតែអូនទេលងលងនេះណា សូមជម្រាបសួរលោកសេដ្ឋី ជម្រាបសួរសួរមកអូជម្រាបសួរអូ ផ្ទះនេះក៏ញ៉ៃញ៉ៃម៉េះខ្ញុំមិនចង់ស្ដីឲ្យប៉ុន្តែ ផ្ទះនោះបងតាំងពីដើមចឹងបងបង អូយញ៉ៃញ៉ៃដោយសារនាងសុកនាងសៅហ្នឹងណា នេះនេះនេះបង ណែអូនរុងរឿងបងចង់មានរឿងជាមួយនិយាយជាមួយ ចា អូ អូនអញ្ជើញអញ្ជើញអញ្ជើញចូលអញ្ជើញចូល នាងនោះកាចាស់គេសោះធ្វើចរិត រុងរឿង មើលវា ឆើតឆាយត្រូវមកស្ដីនាងនួនឲ្យទៅអាសុក ជាមួយនឹង តើរុងរឿងគិតយ៉ាងម៉េចដែរ អូ មែនមែនហើយមកអត់ផ្ទះហ្នឹងអត់តែមានសាឡុងធ្វើដល់សថៃសាឡុងអត់មានអង្គុយ អង្គុយលេងសិន ការពិតទៅយើងមិនចង់ប្រើសាឡុងឡើយទៅលើផ្ទះនេះនៅក្រៅផ្ទះ ម៉ែក្មេង ចា អូអូសុំពីស្អាតមែនតើ ខ្លួនឯង អូរឿងសង្ហាមែនតើតែមកមួយសុំ ខ្ញុំដល់តាញ៉ែញ៉ៃពេលខ្ញុំនិយាយអត់ឆេញទៅមកឥឡូវអញ្ចេះកុំឲ្យយូរ ចា ខ្ញុំនឹងប្រញាប់ទៅផ្សារដើម្បីរៀបរយគេហៅថាគ្រឿងគេថាបណ្ដាការជូនមកលោកបងកុំឲ្យថាខំបង្កើតកូនមកហើយគេថាគ្មានថ្លៃទឹកដោះ ចា ចឹងខ្ញុំរកទៅគេហៅថារៀបគ្រឿងបណ្ដាការដើម្បីតាមចូល ត ទៅ បីនេះទំនៀមទម្លាប់ខ្មែរយើងចាប្រុសគេត្រូវតែមកចូលស្ដីដណ្ដឹងឬក៏ចូលមកចែកជើអីត្រូវមានផ្លែឈើ ចា ចា ត្រូវហើយឲ្យវាឲ្យវា អើយណែខ្សុំណែ អញអញ អូលោកបងនិយាយចិត្តតែមិនយ៉ាមិនប្រើប្រាស់តែមិនទេ ខ្ញុំជម្រាបលាឯណាលោកបងអូនរុង ចាចាលោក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 សុខសប្បាយណាស់អ្នកណា តោះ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  វា សោះ អូយ មកទៅគេណាមក មែនតែមិនទៅណាអត់អត់ ណែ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  ណា នាង មើល ឯង បណ្ដោយទៀតណាមើលបណ្ដោយទៀតទៅ ណាឈប់នឹងឯងចាប់ពីថ្ងៃតទៅពេលភ្ញៀវមកផ្ទះនៅឲ្យស្ងៀម មាត់ឲ្យចិត្តសៃហ្នឹង អា ណែណែទៅ លោកប្តីទៅ អានាង ណានាងមិន អានាងនឹក ឈ្មោះអាមេឃ អូអូបងមេឃសម័យអត់ បងសួរថាចេះហេតុអីបានអូនស្រឡាញ់បង ហ៎ ដល់ថ្ងៃនេះហេតុអីក៏អូនស្រឡាញ់បងនេះ អូឥឡូវឥឡូវឲ្យអូននិយាយការពិតក៏ឲ្យអូននិយាយលេងលេង និយាយការពិតមកយើងស្រឡាញ់គ្នាលាក់បាំងអី បើនិយាយការពិតបែរទទួលយកបានអត់ហ្នឹង ទទួលបាននិយាយមក បើនិយាយការពិតគេឲ្យលេងក្រុមរឿងអូនដាក់អារម្មណ៍ស្រឡាញ់តែបើការពិតខ្ញុំមិនអាចទេអាក្រក់ហួស នេះគង់តែក្នុងរឿងនេះបងសុកចិត្តអោបបើនៅក្រៅបងអោបខ្លួនឯងក៏គេវាយបងដូចគ្នាអូខេអើយ ទៅមេឃ ស្នេហាយើងរាល់ថ្ងៃ មើលមើលមកឈរបង្ហាញរៀងតិចមកមកបវលមកជុំ មែនទេអត់ស្អាតទៀតប៉ុណ្ណឹងហើយនេះតែខ្លួនប៉ុណ្ណឹងអត់ស្អាតទៀតត្បូងនេះ អើយមេឃមេឃមេឃមិនលោដូចសង្ហាចឹងនឹងមិនទេដូចរៀងមានសាច់ដុំមានអីវាអត់ឈើចាក់ថ្មិញចឹងទេ មេមឡូស្អាតស្អីមេមឡូចាញ់មេក៏ពេជ្រដាទេគាត់ស្អាតជាងសួរណាសួរបងណាមេមឡូផ្ទះនៅផ្លូវវែងស្រីនេះ តែសម្បល់អីប្រហាក់ប្រហែលគ្នាប៉ុន្តែសាច់ដុំ ប៉ុន្តែគ្នាបងអាច2ខែទៀតប៉ិនអូនហ្មង អូចឹងបងអីចឹងចឹងចឹងចាំ2ខែទៀតចាំអូនស្រឡាញ់ក៏បានណា មើលកោយផ្លូវបងទីមើល អូយកោយផ្លូវអូយលោកកោយ កុយមកកោយមកអត់មុតទេដល់មកចូលចេញហើយ ខ្លាចតែមុតអីផ្សេងហ៎ កុយមកមានស្អីមុត អូយ ធ្វើមើលអត់ដែរមុត អុយទៅអីមិនហីមក អត់ទឹះទេមកគេមក ខ្ញុំគេលើខ្នើយណាមិនគេលើជំនងឈើណា គេនេះលើផ្លូវនេះស្គាល់ផ្លូវទេ អត់ដឹងផ្លូវខ្ញុំស្មានតែអង្គត់ឈើអូយ អូនណែអូន ណែនេះហ្នឹងយើងធ្វើម៉ែឯងបានណាគិតគិតមើលមើលបានណាកុំសូវនេះពេក ឥឡូវមើលស្ងាត់ស្ងាត់ណា កូនយើងក៏អាយុជិត10ឆ្នាំដែរ ឥឡូវមើលស្ងាត់ស្ងាត់ដោះអាវ នេះដោះអាវ ស្ងាត់ហើយដោះអាវទៅដោះអាវទៅវាដេញមូសវាអត់សូវមានមូស ដោះមុនណា ដោះអាវមកបងដោះឲ្យមូសនៅខាំដែរនោះ ដោះមុនណា មក ចំអត់ព្រមឲ្យដោះអាវព្រមនេះនេះត្រូវធ្វើព្រមដោះអាវ បិទភ្នែកមែនបិទភ្នែកមែន អូបិទឯងឡូវមនុស្សចាស់ថោទៅវិញក្មេងថោនេះមើលអី យ៉ាងអ្នកយ៉ាងអ្នកតែបើក្មេងវាលាស់ជាង ហ៎ គេគេថាឲ្យដកព្រាមហ្មង តែដូចញ័រអញ្ចឹង ញ័រទៅ ស្រឡាញ់តិចមកកុំថោឲ្យវាគេឆក់កដៀតមិនអូយអាចុកចុកចំនៅស្រួលសិនណាកុំសូវប្លង់វាសូវល្អ គេបានថៅវិញលោក អូអាប្រែកអើយ បែកបែកអាប្រែកហ្នឹងមិនប្រុស គេខុសគ្នាមេឃទៅទៀតបងអូនជិត20ឆ្នាំអើយអូយ អូយលោកអូយអូយ វាមិន ស្រួលណាស់ស្រួលណាស់លោកឲ្យលោក ហ៎ បេះដូងនេះបេះដូងបងមានក្តីសុខបង ខ្ញុំតបានដឹងខ្យល់អីផងហ្នឹងស្រួល អូយចាស់ឥឡូវកបីក៏ឲ្យដូចតែគ្នា200 200មកគេមកអូនអើយ ជឿបងទៅគ្មានអ្នកណាល្អជាងបងទេលើលោក តាមើលនេះល្អ តែអ្នកល្អជាង ហ្នឹង អ្នកល្អដូចអត់មានហ្មង ហ្នឹងហើយប៉ុន្តែគុំតែមានណាអូ គុំតែម៉េចរាល់ថ្ងៃនេះស្រឡាញ់បងម៉េច ខ្ញុំស្រឡាញ់ទាំងហាអូស្អាតណាស់បងអូស្អាតស្អាតមែន រាល់ថ្ងៃស្រឡាញ់បងកុំមើលឃើញឆ្កែបងចង់ស៊ីឆ្កែបងណាស្រឡាញ់បងស្រឡាញ់បងគឺបងជាបងយល់ទេ ចាខ្ញុំស្រឡាញ់ឆ្កែបងឯងបានប្រយោជន៍អី កុំស្រឡាញ់បងចង់ស៊ីសាច់ឆ្កែបងមកលួចស្រឡាញ់បងអត់បានទេយល់ទេ ខ្ញុំសុខគិតស៊ីសាច់ទួខ្លួនតែចេះ អូមើលគូយើងដេកអោគ្នាវាអត់មានតម្លៃទេយល់ទេ ចេះលបងស្បាត់ទៅឥឡូវនៅក្រោមដើមពោហើយមានកូន បងស្បាត់បងស្បាត់ ស្បាត់ បើសិនជាបងក្បត់អូនឲ្យអ្នកតាតម្រង់បើបងសិនជាបងត្រង់ឲ្យអ្នកតាកាច់ តែទៅសួរថាចេះមានអារម្មណ៍ថាយយអត់អោបនោះ ខ្ញុំខ្វល់រឿងម៉ែក្មេកគេបោកតុងទីនឥឡូវដេកគឺចាប់អូ អូដល់ម្ល៉េះអូយអូយហើយ ខ្ញុំម៉ែ អូយរួចដែរអូយបីរួចណោះ មានន័យណាស់មានន័យណាស់ស្នេហាយើង អូយបងបងក្មេងបងបងមេឃស្អាតសង្ហា ពេលដែលបងការជាមួយអូនហើយបងទិញគោទិញស្នាទិញកបីទិញអីអូន ឃើញអូន អូន អាមេឃ អត់ក្រទេអត់ក្រដឹងតែមានហ្មង ទោះជាបងក្រក៏អូនទៅស្រឡាញ់បងដែរ ថ្ងៃសំតនិចវាយដកស៊ីហ្មង អត់ទេញ៉ាំម៉ែ គេ បើខ្ញុំមិនបានអូននោះទេញ៉ាំម៉ែក៏បានជាពិសេសអាមេឃអាកូនពុះហ្នឹងម៉ែខ្ញុំមិនម៉ែក៏ម៉ែម៉ែម៉ែណាខ្ញុំទៅ ណែអូន ខ្ញុំទៅក៏ម៉ែឯង ចឹងមានអារម្មណ៍ថាដូចណាគេលន់ស្ដាប់យើងទេអីបង បងជាមួយអូនគឺស្នេហាគ្នានៅម្ដុំនោះមិនកើតទេ មែនតើបង ខ្លាចតែមានចចកមានឆ្កែវាលបខំយើងទៅស្នេហាគ្នាក្រោយ តោះតោះបងបងតែខ្ញុំឃើញណាលោកស្រី អត់អូននោះទេម៉ែវា ខ្លាអូននួន អញមករឿងនេះ ម៉ែហ៎ អូអញមករឿងនេះមករឿង ហើយចោលតួឯងទេហ่าមេហើយចោលតួឯងហើយចឹង បាទរឿងនេះមកអញមករឿងនេះមកអូយលោកឲ្យលោកជប់ កូនកូនឈប់ឈប់កុំឲ្យគេថាប្រុសប្រុសវាយគ្នាប្រើអំពើហិង្សាទុកឲ្យម៉ែកូន អូមករឿង ម៉ែម៉ែស្រីវាយគេអត់ជាប់ទោសទេ ចូលមក លោកស្រី អូអញមករឿងនេះសិ វាយ មកនេះ វាយអាព្រេងនេះទៅលោកស្រី កណាត់វាយវាវាយអាមេវាយអាមេនេះកណាត់មើល ណាមីតាណាខោចាញ់ ខ្ញុំខុសអីលោកខុសអីខុសអីខុសអីលេងលេងបោកដូចផ្សេងគ្នាលោកខុសអីខុសអីដល់នេះខុសអី អាមេ ហើយអត់ដឹងថាឲ្យធ្វើខុសអីទេអាមេ អាខ្លាទៅមកនេះ ខ្ញុំអត់មានដែលធ្វើខុសទេតាំងពីកើតមកឪបរៀនធ្វើត្រូវរហូត អាសមោចខ្មៅ អាស្មោជួម ខុស ច្រឡំច្រឡំលោកស្រី អាសមោចខ្មៅ អាស្មោជួម ឃើញមេអំបៅហើយចង់ស៊ី ឃើញមេអំបៅចង់ស៊ីអូឆ្កែ ម៉ែជុំ លោក តែ ស្រី បាទចាក់កានេះចាក់កានេះចាក់ចាក់កា ពុំសក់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 អូលោកឲ្យលោកលោកឲ្យលោកឈឺណាស់អូជឿ អាមេហើយអាថ្លាខ្មៅឲ្យហ៊ានញ៉ៃឲ្យមួអញហ៎ ម៉ែនេះលោកប្រុស អូតែតបលីតែតបលីលោកលោកជួយជួយជួយបលី មកអញចាក់កាវា ឈប់ឈប់អញនិយាយដឹង អូយឈឺណាស់ឈឺឈឺណាស់ឈឺណាស់ អាមេ បាទបាទអូយ ឯងត្រូវដឹងថា ទៅដឹងចេញដេញអត់ឲ្យមួយរឿងក៏បានដែរ ឯងគឺជាកូនពោះ បាទ អាចោលមកសៀត អាកូនពោះ ចាប់ពីថ្ងៃនេះតទៅឯងមិនត្រូវដេកនៅលើផ្ទះអញទៀតទេ ហ្នឹងហើយហើយចូលដល់តួឯងអាមេហ៎ហើយតួឯងទេហើយហើយចូលតួឯងអាមេហើយចូលតួឯងទេ អូឈឺណាស់លោកឈឺណាស់ ម៉ែ ដឹងចេញដឹងចេញដឹងខ្ញុំចេះឥឡូវហ្នឹងមក ម៉ែរឿងអីវាយអាមេឈាមមកខ្ញុំហ៎ក្រែមឯងអូក្រែមម៉ែអូក្រែមម៉ែ ឥឡូវនិយាយសាច់ការ បាទ អាមេ ហើយតួអញអាមេហ៎ កូននួនគឺជា អាមេស្គាល់ពីឯងស្គាល់ពីពីឯង ចាប់ពីថ្ងៃនេះតទៅឯងទៅទៅស៊ីបាយជាមួយនឹងឆ្កែ អូ ស៊ីបាយជាមួយកន្លះ អូស៊ីបាយស៊ីបាយមួយឆ្កែស៊ីលោកឆ្កែឆ្កែស៊ីវត្តលៀនណា ម៉ែមិនទៅវាដល់បានស្រួលវាយទៀតមកអាមេ អូយជួយថលោកជួយថម៉ែអូ អូនចាប់ដៃវា អូដូនតាជួយ ចាប់ដៃនេះលោកប្រុស ចាប់ដៃចាប់ជើងម៉ែចាត់ការវា ចាប់ពីថ្ងៃនេះតទៅ អូអន ឯ តា ងគ្មានសិទ្ធិមកនៅលើផ្ទះរបស់អញទៀតទេ អូនតា ឯលឿន តា ឯងត្រូវដឹងហើយឯងត្រូវចងចាំថាកូននួនគឺជាគូដណ្ដឹងរបស់អាសោក បងអញ ទៅ អូសមាត់លោកសមាត់អូអូចិត្តដៃ នេះ វិញ ពីបត់ហើយចោលតួឯងហ៎អាមេណា អូយ ហើយតួឯង អូយខ្ញុំងាប់លើតែខ្ញុំចេញចុះតែខ្ញុំចេញមីខ្ញុំខ្ញុំចេញមកចេញមកមីជួយផងអូងាប់អូមីអូងាប់អូថ្លៃ កូន បាទម៉ែ ចាប់ពីថ្ងៃនេះតទៅឯងទៅរើបានចេញពីផ្ទះរបស់អញ ចេញអញ លឺទេ អាកូនពោះ ចាប់ពីថ្ងៃនេះទៅត្រូវតែចេញពីផ្ទះមីថោពីណា អូគេមកឯងថាថោកម៉ែ ច្រឡំទៅលោកស្រី ណែមីតាណើប ចា រឿងរបស់ចាស់ទុំគេនិយាយស្ដីកុំចេះលូកបាត់លូក ចា ពាក្យ លោកស្រី លៀបចង់នៅលើដំបូងផ្ទះអញឬក៏ចង់ទៅនៅក្រៅគោ នៅមួយលោកស្រី នាងចង់មានថ្មិញក្នុងមាត់ឬក៏ចង់អត់ថ្មិញ ចង់មាននៅក្នុង អើបើចង់មានត្រូវរក្សាបបេមាត់នាងបិទឲ្យចិត្ត អញដឹង ណោម៉ែគេនេះម៉ែគេណាម៉ែល្បី លឺហើយណា អាមេម៉ែ បាទបាទបាទ ចាប់ពីថ្ងៃនេះតទៅឯងទៅរៀបប្រវត្តិ ចេញពីអាយើង តោះកូន អាកូនពោះ ពួកនឹងអាយុខ្លីណាស់ពួកនឹងឲ្យងាប់ឆាប់ចុះឲ្យចុះបាញ់ឡានទុកពួកឲ្យវាទៅចុះសុំទៅចេញអើយអាចណាទៅទៅទេបាទអូមកទៀតហើយនឹងមកធ្វើអីអូឈឺណាស់លោកឈឺណាស់អូអូលោកឯងមិនមនុស្សមកលោកយកមករៀបមកទៀតអញអូងាប់អងអញងាប់មកជឿមកធ្វើអី បងម៉ែ ហ៎ សាយាណាបងម៉ែហើយក្បាលមកទៅបែកអញ្ចឹងបងម៉ែ អូជឿផងលោកជឿផងគេវាយខ្ញុំសងឈួតហើយអ្នកអូជឿផងជឿផងគេក៏លោកកុំសោចឹងលោកងាប់ដល់អូបុកគាត់ បងម៉ែ អូជប់លៀងលើក្បាលដែរអូជប់លៀង បងចេញពីផ្ទះពួកវាដែរ ចេញហើយអូនអត់ចេញអត់ចូលវិញទេបងទៅហើយ បង អូយទៅ គេ មិន ណាម៉ែសើធ្វើសោមួយ អូធ្វើមិនក៏បានដែរបងជប់លេងកម្មវិធីហ្នឹងហើយបងលេងកម្មវិធីបងវិញ ចាំមកលេង ជឿណា ចាំមកអត់ប្រាប់គេបងឈប់ណា អូជឿណាស់ បងស្រឡាញ់អូនបងស្រឡាញ់អូនណា បងមេបងមេ បាទអូមិនច្រឡំនិយាយថាស្រឡាញ់លោកអញមុខចឹងសុំទោសខ្ញុំ បង វិញ មេតែចំពោះសញ្ញានឹងនួនតែបងមេជ្រើសរើសយកម្នាក់ណាទេបងមេ បងនិយាយលេងសើចទោះបីជាគេវាយបង បងមេបាយខ្លោងតិចមកអូយអញឆ្អើមណាស់បងមេ ស្មាអូនតិចណាស់ទៅហ៎ សំបុន បងចង់និយាយថានិយាយទៅទោះបីជាគេវាយធ្វើបាបបងមិនក៏ដោយក៏បងមិនអាចបោះបង់អូននួនបានដែរ បងមេនួនហើយសញ្ញាតែខុសគ្នាត្រង់ណាទេខ្ញុំនឹងគេគឺស្អាតម្យ៉ាងម្នាក់ទេបងមេបងនិយាយម្ដងទៀតមក អត់ទេ បងមេបងនឹងទេ អូលោកអើយអូយ ហើយបងមេ មាត់ស្អុយណាស់លោកមាត់ស្អុយណាស់អូនស៊ីអី មកអូនទំសោយសម្រាមមិញទេ បងមិនអាចស្រឡាញ់អូនបានទេ បងមេបងស្រឡាញ់អូនសញ្ញាទៅណា អត់ស្រឡាញ់ទេអូនស្អុយណាស់អូនបងសូមចិត្តស្លាប់ស្លាប់ល្អជាងអូនស្លាប់ បងស្រឡាញ់អូនអត់ អត់ទេ ស្រឡាញ់អូនអត់ អត់ ស្រឡាញ់ខ្ញុំអត់ អត់ស្រឡាញ់ទេ អត់ស្រឡាញ់មែនទេ អត់ទេ បងមេអត់មែនទេ អត់ទេអូកាន់អញងាប់អូយលោកអាចជួលតែមនុស្សអាក្រក់ហើយមនុស្សល្អទៅណាស់អស់ហើយលោកអូយអូអាក្រក់ណាស់លោកអូយអាក្រក់ណាស់អូយបើខ្ញុំមិនស្រឡាញ់ហើយអីក៏មិនស្រឡាញ់អ្នកផ្សេងកុំធ្វើចឹងខ្ញុំស្អាតត្រង់ណាខ្ញុំសួរខ្ញុំស្អាតត្រង់ណា អា ខ្ញុំស្អាតត្រង់ណានេះ ស្អាតដូចក្បាលកាសៀវក្នុងរឿងនេះគេតម្រូវទេបើអត់តម្រូវអត់យកសោះ អូអូនតម្លៃទៅបងសុំបងណាសុំបងណាអូនកុំស្រឡាញ់បងអីបើសិនជាអូនចង់បានបងមែនអូនស្លាប់ទៅកាត់ជាតិក្រោយក៏លោបានគូគ្នាអូនតាប់ឲ្យនឹងចុះមិនអាចយកអូនបានទេ និយាយបងទៀតមក បងមិនអាចស្រឡាញ់អូនបានទេលោកមុខចឹងអូអូងាប់អូយលោកអីលោកធ្វើតែនេះទៅ នួនមកអុយចូលមិនបានទេជួយជួយព្រាមមិនបានទេ បងវាយខ្ញុំមកទៅបងវាយខ្ញុំមកស្ដាប់ខ្ញុំណាស់តែបងមេតចឹង ច្រឡំច្រឡំ នាងនួនពុតស្រឡៅកុំប្រដៅនាងហ្នឹងអ ត្រូវហើយ ខ្ញុំមកចា ប្រាប់ហើយថាកុំឲ្យតាក់ទងជាមួយនឹងអាមេទៀតតែនួនមិនស្ដាប់តាមយើងទេ អញ្ចឹងបងហាមតែខ្លួនឯងសិនទៅថាកុំឲ្យមើលប្រពន្ធចឹង អញចប់ឡើយ ប្តីវាយទៀតណា តមកបាយ ខ្ញុំខ្ញុំកាត់តាមពុកឯងទេគេថាស្លៅកុំឲ្យប្រេនាង ណែកុំចេះដឹង នេះតួតួដើមតួដើមអានេះតួដើមតួដើមអានេះតួដើម ភ្លេចប្រោដែរ ឡប់ភ្លេចក្រោយយូរហើយភ្លេចគ្រឿងមិនភ្លេចបាទឡប់បញ្ចូលក៏ចង់ភ្លេចដែរណា បងខ្ញុំភ្លេចប្រោដែរមក ការពិតទៅណាត្រូវដឹងថា អូយលោកប្តីបាយទៀតទៅ បាយទៀតក៏ អូយចាអូយបាយទៅអូយតាជួយបំបែកខ្ញុំបាយលោក ឈប់តែទៅជាមួយអាមេ ព្រោះអីបងមេក៏ស្អាតសង្ហាខ្ញុំលងស្រឡាញ់គាត់ខ្លាំង I fall in love with him មានណាមករំខានទៀតទេ ចាព្រោះអីយើងនៅក្រោមដើមពោមានគេលបមើលហើយណាមួយពុកខ្ញុំគាត់តាមជាយាមធ្វើបាបពួកយើងរហូតឥឡូវនេះដោយសារតែពុកបខំឲ្យខ្ញុំរៀបការខ្ញុំសុខចិត្តរត់តាមបងហើយសូមបកគលខ្លួនបកគលប្រានជូនបងហើយថ្ងៃនេះខ្ញុំសូមដល់មេឃដីសូមសច្ចាស្បាត់ស្បាយថាពីថ្ងៃនេះទៅគឺខ្ញុំនួនស្រឡាញ់តែបងមេម្នាក់គត់ហើយនឹងសូមបកគលខ្លួនគល់ក្រានខ្លាយជាប្តីប្រពន្ធនឹងគ្នាហើយថ្ងៃនេះគឺយើងរៀបការនឹងគ្នានៅលើកបោនេះតែម្ដងហើយសូមឲ្យព្រះច័ន្ទធ្វើជាសាក្សីដល់យើងទាំងពីរនាក់ អូចំពោះបងវិញក៏អញ្ចឹងដែរបងស្បត់ថាទោះបីជាបងខ្លាចជាអ្វីក៏ដោយក៏បងនៅស្រឡាញ់អូនបងតាមមើលអូនគ្រប់ពេលវេលាទាំងអស់ហើយបងសូមស្បត់ក្រោមព្រះច័ន្ទព្រះអាទិត្យភពផ្កាយភពអង្គាទាំងអស់ គឺបងស្រឡាញ់តែអូនមួយគត់ហើយថ្ងៃនេះបងលះបង់អ្វីៗអូន full set មក អុយ ជូនអូន full set ទៀត បាទ អូលះមក ឥឡូវយើងចាប់ដើមមក លះ អត់មានណាមកទេបងដាក់កាពើជុំវិញតើមកឬកាពើស៊ីមក បាក់ទេដល់ពេលចឹង អូយថើបទៀតទេបងមក គ្រប់ពេលរហូតហ្នឹងគេតែមួយថ្ងៃហ្នឹងចឹងរហូតមួយរឿងហ្នឹងអញអូយលោកអើយ អូអូនអើយស្រួលណាស់ ហើយចឹងគេងមកក្រោយចឹងហ្មង អូយបងអូអត់ស្រួលអូអូនបងនៅធ្វើតុកធ្វើតុក ហ៎ បងធ្វើតុកក្នុងខ្លួនអូយអូយអូយ តាមដំណើរតតគ្នាមកថានៅពេលណាដែលត្រកូលរិសន្តានពស់កេងកងបាត់បង់នៅព្រហ្មចារីនោះនឹងក្លាយទៅជាពស់កេងកង 100% ជាមិនខាននោះទេ បងមេឃ ដោយសារតែឃ្លីបនៃបណ្ដាំបែបនេះធ្វើឲ្យនាងមេឃបានក្លាយទៅជាពស់កេងកងឬពស់កេងកងសូមបញ្ចប់ដោយសង្ខេប អូយអូនសម្លាញ់អូនអូននៅសម្លាញ់បងទៀតទេ បងមេឃទោះបីជាបងខ្លាចទៅជាពស់ក៏អូននៅតែស្រឡាញ់បងដែរបងមេឃ អូយអូនចាំជួបបងនៅភ្នំតាម៉ៅចុះគេមានតែចាប់បងយកទៅនឹងហើយអូនបងលាអូនហើយតែម្ដងហ្នឹងស្រួលម្ដងទៅជាពួរទៅបងអូយស្រួលណាស់លួយស្រួលណាស់ទៅអូអូអរគុណអូនច្រើនណាស់ រឿងបានបន្តទៀតថានាងមេឃបានលូនចូលទៅលូនចូលទៅក្នុងរូងភ្នំដើម្បីទៅជួបម្ដាយដែលជាពស់កេងកងហើយពេលនោះម្ដាយក៏បានផ្ដល់នូវចិញ្ចៀន មកឆាយនួននួនមកឆាយ អូយនួន បាត់ហើយបាត់ហើយ នួននេះលេងអត់ចូលអារម្មណ៍សោះដល់ពេលមេឃលូនលូន និយាយពីមេឃមើលយូរតិចកដោមិនមែនទៅជាពោះណាដូចទៅជា អេ កាន់លូនម្ដងអូនលូនក ដោចាំ ណាបាត់អីពោះវាទៅឲ្យឆ្លៀតស្រែកថាស្រួលណាស់អេ ហើយតាណាបាត់អី តាណាគេសរសេរប្រូនឹងឲ្យ អឺឆានេះ ហ្នឹងហើយមេនេះ គ្នា សោះអានិយាយត្រង់ណាមិននិយាយឲ្យមេឃណារឿងហ្នឹងណាណែតាមពិតលោកមេ1ឡូគឺចងក្បិននៅលើនេះកង់លៀនណាអត់ឲ្យគេដោះអាវហើយគេគូសាក់ហើយក៏មែនអីវាអត់ហ៊ានដោះអាវទេពីព្រោះសាច់អាក្រក់ពេក ដល់ពេលអានពលឺដូចឆ្លុកបាញ់ដល់ មែនតែឆ្លុកឆ្លុកលខោនេះ តែចង់និយាយថាការពិតចេះបើសិននិយាយខ្ញុំជានួនណានៅខាងក្រៅ ក្អួតទាប់ហ៎ ខ្ញុំសុខគិតតែស្រឡាញ់សុខ នួនណាហាក់ដូចកូនឯងយកមេឃចឹងមេឃ40ក្បាលតែគូ បើសិនជាបាន ចេះតែមុខខំនោះស្នា រួមរស់នៅជាមួយបងចនចាំម្ដងទៅជាពួកក៏បាទដែរ អានាងសុកអស់ឡើងអីបងសុកសៅ និយាយរឿងហ្នឹងរឿងហ្នឹងបងតោរៀបអញ្ចឹងអាប្រែតួឯកខ្ញុំរៀបឥឡូវតួឯកបាត់ សប្តាហ៍ក្រោយ ទេដោយសារតួឯងបាន ចង់និយាយដល់ប្រែ វាយរហូតនេះ បែបសប្តាហ៍ក្រោយធ្វើតួឯកទៀតអត់ បាទ ធ្វើតួឯកទៀតអត់សប្តាហ៍ក្រោយ តែសប្តាហ៍ក្រោយទៅជាកលាតក៏បាទដែរ ចង់និយាយចេះ គួរស្រីស្អាត បានទូ តួស្រីឬលិន ពេលបងឲ្យសក់ចឹងអត់មានអារម្មណ៍អីទេ អូអត់មានឈឺអីតិចទេ លោកមេ1ឡូគេគ្មានស្រែកមួយម៉ាត់ទេណាបងបោកឡើងឈូសក់ទៅ បាទ បង កក់ពេទ្យកាល់ម៉ែតហើយហើយ បែកបោកឲ្យវាដើរទៅក្រោយវាធ្វើជាខួរក្បាលលឺ អូយសុំទោសផងដែរបងបងទាំងអស់គ្នាបើសិនជាខ្ញុំមានការខុសខុសដូចបងចឹង អត់ឡក បាទអត់មានលេងមួយបងអត់ខុសសោះនិយាយទៅអោបទៅថា គ្រាន់តែថាយើងយកមកឆ្នៃជា ចង់ action ម្ដងទៀតហ្មង ចាចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងទាំងអស់កុំប្រកែកប្រកាន់ដោយសារតែអឺយើងលើកយកមកសាច់រឿងយកមកសម្ដែងជាឈុតឆាកកំ pl ែងអញ្ចឹងឆ្នៃឲ្យបែប បង ស ជាតិខ្ញុំ บายសบาย បង ចា ជាតិខ្ញុំកាចសំដល់ហើយច្រើនស៊ីនមែន អត់ទេ តែបងបងចិត្តនិយាយអត់ចូលផងគាត់កាចទៅយ៉ាងកា និយាយនិយាយទៅភ្លេច ប្រូពីញ៉ាំចង់រោទៀមណាប្រាប់ប្រូរហូតចាប្រាប់ហើយអូយអូយអូយភ្លេចប្រូទៀតហើយភ្លេចប្រូទៀតហើយយីប្រាប់រហូត ស្អីគេស្អីអាប្រូមិញកន្លែង កុំស្អីអកុំកូនស្អីត្រឡៃខូច ចា ហើយ បងឯងពាក្យហ្នឹងពាក្យពីបរមរានរបស់គេណា ដល់ពេលស្រាប់កន្លែងកុំពុតស្រឡាំងស្អីគេតទៀតកុំភ្លេចបាត់ហើយក ុំបដៅនាងហ្នឹងទៅគេវិញ អូយមាន ចោលគេល្អមើលទេ ល្អ លេងតែប៉ុណ្្នឹងហើយបើមិនល្អទៀតពួកខ្ញុំនឹងឈប់លេងតែបង ឥឡូវសួរបងប្អូនទាំងអស់គ្នាល្អមើលអត់ចាចឹងឲ្យជួយតែដៃទាំងអស់គ្នា អរគុណច្រើនអរគុណដល់ក្រុមកំ pl ែងដែលកិត្តិយសរួមជាមួយគណៈកម្មការដែលបានចូលរួមបង្ហាញនៅសាច់រឿងពូគីងកងអរគុណហើយសម្រាប់បានណាជួបគ្នានៅវគ្គក្រោយបន្តទៀតអរគុណ ហើយ